ក្រមប្រជាពលរដ្ឋបានដឹងថាបឹងកំសាន្តមានទីតាំងនៅក្នុងភូមិថ្មដាសកាត់បឹងកំសែងក្រុងបានលុងដែលជារមណីយដ្ឋានធម្មជាតិដ៏ប្រណីតមួយក្នុងខេត្តរតនគិរីបន្ទាប់ពីបឹងកំសែងនោះពេលនេះកំពុងតែប្រឈមនឹងស្ថានភាពកាន់តែអាក្រក់ទៅអាក្រក់ទៅបន្ទាប់ពីមានការឈូសឆាយយកចំណីបឹងធ្វើផ្លូវនិងការសាងសង់ភោជនីយដ្ឋាននៅលើផ្ទៃបឹងនោះយោងតាមសេចក្តីរាយការណ៍បានដឹងថាពេលនេះចំណីបឹងត្រូវបានគេធ្វើការឈូសឆាយធ្វើផ្លូវក្នុងគោលបំណងដើម្បីឲ្យដីធ្លីរបស់ពួកអ្នកមានលុយមានអំណាចនៅដំណុំនោះមានទីផ្សារខ្ពស់ហើយបន្ថែមលើនេះគឺការសាងសង់ភោជនីយដ្ឋានដោយសន្តាគារ SN នៅលើផ្ទៃបឹងនោះធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថានតែទៅនឹងបញ្ហានេះលោកជូសុភ័ក្រប្រធានមន្ត្រីបរិស្ថានខេត្តបានថ្លែងថាមន្ត្រីធ្លាប់បានធ្វើការងារនេះម្ដងរួចមកហើយកាលពីអាណត្តិអភិបាលខេត្តចាស់ឥឡូវអភិបាលខេត្តថ្មីលោកនឹងសំគាល់ការចោះធ្វើម្ដងទៀតពាក់ព័ន្ធនឹងភោជនីយដ្ឋានលើទឹកនិងសំណង់ប៉ោយថ្មីដែលកំពុងតែសាងសង់បន្តបន្ទាប់ពីការជិតចាស់នេះបណ្ដាលមកពីខាងក្រុមហ៊ុនមិនបញ្ជូនកម្លាំងឲ្យមកចូលរួមសកម្មជាមួយហើយពាក់ព័ន្ធដល់ការឈូសចំណីបឹងធ្វើផ្លូវលោកថាជាគម្រោងរបស់សាលាខេត្តទេគូបញ្ជាក់ថាបឹងកំសាន្តនៅតែជាបឹងកំសាន្តក្រៅតែពីរមណីយដ្ឋានធម្មជាតិក៏តែកទីបឹងនេះក៏ជាប្រភពទឹកដ៏សំខាន់សម្រាប់អ្នកភូមិដែលភាគច្រើនជាជនជាតិភាគតិចប្រើប្រាស់ផងដែរបាទបឹងកំសាន្តនេះខ្ញុំបានទៅហើយតំបន់មួយជួរនោះមានអាចធ្វើវារីអគ្គិសនីមួយកន្លែងទៀតចា៎បាទទឹកពេញស្អាតហើយគេលង្កត់ស្អាតណាស់បាទមានភោជនីយដ្ឋានមួយការធ្វើភោជនីយដ្ឋានការធ្វើសន្តានគីវាមិនខុសទេចា៎បាទប៉ុន្តែសំអីឲ្យមានច្បាប់មានទម្លាប់ពីអាជ្ញាធរខេត្តធំទៅពីជំនាញមន្ទីរជំនាញធំទៅបាទកុំឲ្យថាធ្វើទៅហើយទៅវាយចោលវិញវាអ្នករោស៊ីក៏ខាតព្រោះអ្នករោស៊ីពាក្យច្រើនគ្នាចង់បានកន្លែងល្អកន្លែងទេសចរហ្នឹងហើយយើងមិនបន្ទោសគាត់ទេប៉ុន្តែឲ្យធ្វើមិនឲ្យមានច្បាប់មានទម្លាប់ទាំងខេត្តហ្នឹងគេធ្វើឲ្យភ្លាមទៅមើលភ្លាមបានទេមានគេធ្វើដល់ចិត្តហើយក៏ធ្វើចាក់ឲ្យហើយបានទៅបីគ្នាចោលវិញអានេះគ្នាខានខ្លាំងមែនតើបាទសូមឲ្យដល់គេរិះគន់ខ្លាំងបានទៅទៅមើលបាទបាទភាកច្រើនអញ្ចឹងឥឡូវគាត់ច្រើនថាអញ្ចឹងណាតទៅអញ្ចឹងវាធ្វើឲ្យប្រជាពលរដ្ឋយើងមិនសប្បាយចិត្ត